Borei Muhem ផលិតផលឯកពង្រឹងប្រព័ន្ធភាពស៊ាំដើម្បីសុខភាពខ្ញុំបាទ Diamond Master .Borei Seima សូមអនុញ្ញាតគោរពជំរាបសួរថ្នាក់នាំប្រជាសមាជិកទាំងអស់របស់ក្រុមគ្រួសារទូមីជាទីគោរពថ្ងៃនេះខ្ញុំបានវីដេអូខ្លីមួយក្នុងការចែករំលែកទាក់ទងជាមួយនឹងការបង្កើត Zoom Unlimited គឺដើម្បីធ្វើការប្រជុំក្រុមដើម្បីជាដំណោះស្រាយក្នុងវិបត្តិ COVID នេះផងដែរដោយសារតែមានថ្នាក់ដឹកនាំមួយចំនួនគាត់មានបញ្ហាប្រជុំក្រុមมันបានយូរដោយសារតែការកំណត់នីតិ40ដាច់អញ្ចឹងមានផលវិបាកនៅក្នុងការប្រជុំផងដែរហើយនេះគឺខ្ញុំនឹងធ្វើការចែករំលែកអញ្ចឹងដើម្បីបង្កើតនៅកម្មវិធី Zoom បានសូមចូលទៅក្នុង computer ហើយចុចពីថាជ្រោមគឺអាស្រ័យលើ browser របស់លោកអ្នកយើងចង់យក browser ណាមួយក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំយកជ្រោមបាទអញ្ចឹងពេលយើង search មកគឺយើងវាយពាក្យថា Zoom ហើយសូមបន្តទៅ select ទៅលើពាក្យថា Zoom.us គឺជា Zoom ផ្លូវការរបស់សហរដ្ឋអាមេរិកបាទជាទូទៅយើងប្រើ Zoom.us អញ្ចឹងនៅពេលយើងចូលមកហើយគឺយើងមើលនៅខាងស្ដាំដៃយើងមើលនៅលើពាក្យថា My Account គឺចុចវាចេញសិនមកព្រោះតែអាហ្នឹងគឺជាកម្មវិធី Zoom របស់យើងចាស់យើងចុចទៅលើ icon ដែលជារូប logo Zoom របស់យើងដើម្បីធ្វើការ sign out ចេញសិនបាទអញ្ចឹង Zoom ចាស់របស់យើងត្រូវ sign out វាយើង sign out វាចេញឲ្យផុតសិនមកដើម្បីធ្វើការបង្កើតថ្មីបាទអញ្ចឹងសម្រាប់ការបង្កើតថ្មីលោកអ្នកគឺចុចទៅលើផ្ទាំងមួយចេញមកបែបនេះជ្រើសយកពាក្យថា Plan and Pricing បាទនៅចំកណ្ដាលយើងយកពាក្យថា Plan and Pricing ចេញផ្ទាំងមួយមកបែបនេះសូមអុសវាចុះមកក្រោមដើម្បីធ្វើការទិញ license ថាយើងចុចទិញបច្ឆោតពីសិនមកគឺយើងមិនទិញជាផ្លូវការទេហ្នឹងយើងគ្រាន់ចុចទិញវាសិនមកហើយចុចពាក្យ Sell and Continue ដើម្បីចុចបន្តនៅពេលយើងចុចបន្តហើយវាចេញផ្ទាំងមួយបែបនេះសូមយកពាក្យថា No Send ចុច select លើ No Send មកហើយបន្តទៅចុចលើពាក្យថា Zoom Meeting ហើយយកពាក្យថា Script this step បាទមកចេញផ្ទាំងមួយបែបនេះគឺយើងត្រូវបំពេញថ្ងៃខែឆ្នាំកំណើតហើយចុចពាក្យថា Continue សម្រាប់ថ្ងៃខែឆ្នាំកំណើតគឺយើងចុចពិតក៏បានមិនពិតក៏បានអត់បញ្ហាទេហើយកន្លែងនេះគឺជាកន្លែងសំខាន់នៅក្នុងការបំពេញ Gmail អញ្ចឹងឈ្មោះរបស់លោកអ្នកគឺយើងដាក់មកធម្មតាមកប៉ុន្តែដាច់ខាត Gmail គឺយើងត្រូវតែ add moet.edu.vn បាទគឺយើងមិនអាចផ្លាស់ប្ដូរបានទេណាព្រោះកន្លែងនេះគឺជាកន្លែងផ្លូវការចាំបាច់ក្នុងការដែលយើងបង្កើត Zoom ថ្មីនេះបន្តមកទៀតលោកអ្នកត្រូវបំពេញលេខសម្ងាត់បាទបំពេញលេខសម្ងាត់រួចរាល់ហើយលោកអ្នកត្រូវចុចទៅលើប៊ូតុងពាក្យថា Continue បាទនៅពេលចុចពាក្យថា Continue ហើយវាចេញផ្ទាំងមួយមកបែបនេះគឺលោកអ្នកត្រូវចុច Save account របស់យើងដែលបានទៅបង្កើតថ្មីហ្នឹងឲ្យជាប់ជាមួយនឹងកម្មវិធី Google Chrome សិនបន្ទាប់មកចុចពាក្យថា Save and Continue បន្តទៀតបាទនៅពេលយើងចុចពាក្យថា Save and Continue ហើយលោកអ្នកត្រូវមកបំពេញនៅលើផ្ទាំងព័ត៌មានមួយនេះចំណុចទី1គឺលោកអ្នកត្រូវបំពេញemployee count មានថាអ្នកចូលរួមក្នុងការប្រជុំសម្រាប់ខ្ញុំបានជ្រើសរើសចាប់ពី250ទៅ500នាក់ហើយទីតាំងផ្សេងលោកអ្នកត្រូវដាក់ពាក្យថា PP ទាំងអស់មកបាទ SIPO គឺយើងដាក់តែ855ដោយសារប្រទេសកម្ពុជារបស់យើងបាទអញ្ចឹងកន្លែងហ្នឹងគឺយើងអត់មានអីពិបាកសាំញ៉ាំច្រើនទេបន្ទាប់មកយើងចុចពាក្យថា Save and Continue បន្តបាទកន្លែងនេះគឺជាកន្លែងដែលយើងត្រូវទៅបង្កើតនៅកាតសម្បត្តិនិមិត្តដើម្បីយកមកបំពេញនៅកន្លែងដែលខ្ញុំគប់រង្វង់នេះអញ្ចឹងយើងចូលទៅផ្ទាំងថ្មីមួយដើម្បីទៅបង្កើតកាតសម្បត្តិនិមិត្តមួយសិនបាទថាបង្កើត credit card คล้ายៗអញ្ចឹងការបង្កើត credit card សម្បត្តិនិមិត្តនេះគឺបងប្អូនអរគ្នាបង្កើតផ្ទាំងថ្មីមកគឺវាយ website ដែលខ្ញុំបានបង្ហាញនៅលើអេក្រង់នេះបន្ទាប់មកវានឹងលោតផ្ទាំងមួយចេញមកបែបនេះគឺលោកអ្នកត្រូវបំពេញលេខដែលខ្ញុំបានដាក់នៅលើអេក្រង់នេះដូចគ្នាបាទរួចចុចយកឆ្នាំផុតកំណត់នៃការប្រើប្រាស់កាតសាច់តែយើងដាក់ទៅបន្ទាប់មកចុចពាក្យថា generate បាទពេលដែលលោកអ្នកចុចពាក្យថា generate ហើយវានឹងលោតនៅលេខកាតថ្ងៃបរិច្ឆេទឆ្នាំបរិច្ឆេទហើយនឹងលេខ CVV អញ្ចឹងនៅខាងដើមលេខច្រើនខ្ទង់ហ្នឹងគឺជាលេខកាតសម្បត្តិនិមិត្តរបស់យើងខែកំផុតនៃកំណត់ការប្រើប្រាស់កាតឆ្នាំផុតកំណត់ប្រើប្រាស់កាតហើយចុងក្រោយគឺលេខ CVV អញ្ចឹងយើងត្រូវយកលេខនោះមកបំពេញនៅក្នុងcredit card របស់យើងមកបាទអញ្ចឹងយើងយក credit card
លេខមួយណាគឺយើងត្រូវយកលេខ CVV នោះយកមកដាក់ដូចគ្នាផងដែរបាទអញ្ចឹងបំពេញទៅតាមការណែនាំនៃរូបភាពនេះមកបន្ទាប់មកលោកអ្នកធ្វើការ save and continue ដើម្បីធ្វើការសម្រេចចុងក្រោយក្នុងការប្រើកាតក្នុងការទិញ license បាទបន្ទាប់មកចុចពាក្យថា place order បាទនៅពេលដែលលោកអ្នកចុចពាក្យថា place order ហើយវានឹងចេញផ្ទាំងមួយមកបែបនេះបើសិនជាយើងទិញជាផ្លូវការបានន័យថាវាអត់ទទួលបានជោគជ័យទេប៉ុន្តែលោកអ្នកកុំបារម្ភសម្រាប់យើងបង្កើត Zoom នេះពេលដែលវាចេញមកបែបហ្នឹងមានថាយើងទទួលបាននូវភាពជោគជ័យហើយអញ្ចឹងដើម្បីទទួលបាននូវភាពជោគជ័យពិតឬក៏អត់គឺសូមលោកអ្នកបង្កើតផ្ទាំងថ្មីមួយទៀតហើយវាយពាក្យថា Zoom login បាទយើងវាយពាក្យថា Zoom login ហើយយើងចុច select ទៅលើពាក្យថា Zoom login ដើម្បីចូលទៅកាន់ Zoom របស់យើងដែលបានបង្កើតនេះគឺជាការបង្កើត Zoom របស់ខ្ញុំគឺទទួលបាននូវភាពជោគជ័យបាទអញ្ចឹងវីដេអូមួយនេះខ្ញុំជឿជាក់ថាលោកអ្នកអាចយល់និងអាចធ្វើបាននៅការបង្កើត Zoom Unlimited នេះអញ្ចឹងសម្រាប់ការបង្កើតលោកអ្នកកុំខ្វល់ថាយ៉ាងម៉េចសូមធ្វើតាមការណែនាំរបស់ខ្ញុំហើយបើសិនជាមានចម្ងល់ឬបញ្ហាអ្វីអាច comment ខាងក្រោមបានបាទបើសិនជាវីដេអូនេះគិតថាវាល្អមានប្រយោជន៍សម្រាប់លោកអ្នកសូមជួយ Subscribe ហើយចុចកណ្ដឹងហើយក៏សូមអរគុណសម្រាប់ការតាមដានទស្សនាពីដើមរហូតដល់ចប់ផងដែរសូមជូនពរលោកអ្នកដើម្បីបង្កើត Zoom ឲ្យបានទទួលនូវភាពជោគជ័យជាមួយនឹងវីដេអូមួយនេះផងដែរសូមអរគុណច្រើន